នគរបាលក្រុងប៉ោយប៉ែតគាត់ខ្លួនម្ចាស់ហាងបញ្ចាំមណែនឹងក្រុមចោរឆក់មួយសំបុកខេតបន្ទាយមន្ទីរម្ចាស់ហាងទទួលបញ្ចាំមណែនឹងក្រុមជនសង្ស័យសកម្មឆក់ទូរស័ព្ទដៃ9អ្នកត្រូវកំពុងនគរបាលក្រុងប៉ោយប៉ែតបញ្ជូនចាត់ការទៅតាមព្រះច្បាប់នៅរុស្ស៊ីថ្ងៃទី7ខែមិថុនាឆ្នាំ2022នេះហើយបើតាមលោកអធិការក្រុងប៉ោយប៉ែតឈ្មោះសៅសឿន មានប្រសាទាកាលពីវេលាម៉ោង10:30នាទីថ្ងៃទី6ខែមិថុនាឆ្នាំ2022ដោយកម្លាំងជំនាញផែនប្រ მო ទ័នបានទៅទួលបណ្ដឹងពីជនរងគ្រោះដែលមានឈ្មោះហូបាងថាញ់เพศស្រីអាយុ32ឆ្នាំជាជនជាតិវៀតណាមដែលស្នាក់នៅបរិយាដួងច័ន្ទភូមិសាមគ្គីមានជ័យសង្កាត់អូជ្រើក្រុងប៉ៃប៉ែតដោយបានបណ្ដឹងរាយការណ៍ថាកាលពីយប់ថ្ងៃទី5ខែមិថុនាឆ្នាំ2022 នៅវេលាម៉ោង24:40នាទីដោយឈានចូលថ្ងៃទី6ខែមិថុនាឆ្នាំ2022រੂពគាត់បានជួលម៉ូតូផាសអាប់ជិះចេញទៅបរិយាដួងច័ន្ទទៅ karaoke A+ ហើយដកទូរស័ព្ទកាន់ចុចនឹងដៃមួយ iPhone 12 Pro ពណ៌ទឹកសមុទ្រពេលកំពុងតែធ្វើដំណើរតាមផ្លូវក្រសាប់តៃមានចៅចំនួន2នាក់ភីតប្រុសជិះម៉ូតូមួយគ្រឿងមកពីក្រៅ ហើយឆក់ក ontract យកទ្រព្យសម្បត្តិចេញពីដៃបណ្ដាលឲ្យឈ្មោះហូបាងខាញ់ធ្លាក់ពីលើ pass up រងរបួសបែកមុខហើយបន្តពីបានទទួលព័ត៌មានភ្លៀមកំឡុងចំណេញបានចុះស្រាវជ្រាវឈានដល់ការនាំខ្លួនឈ្មោះសឿនពិសីភេទប្រុសអាយុ26ឆ្នាំដែលស្នាក់នៅភូមិមតធិភិបសង្កាត់ក្រុងប៉ោយប៉ែតខេត្តបន្ទាយមានជ័យជាអ្នកទទួលទិញទ្រព្យសម្បត្តិដែលជឿលឿនល្មើសឆក់បាន ហើយបានដកហូតទ្រព្យសម្បត្តិបាន2គ្រឿងរបស់ជនរងគ្រោះតាមប្រកុលជូនម្ចាស់វិញហើយក្រោយពេលបានស្រាវជ្រាវកំឡុងជំនាញបានធ្វើការខុតខ្លួនជនសងសាយនិងប៉ពួកចំនួន6នាក់ដោយមានស្រីម្នាក់ម្នាក់ជាប្រពន្ធរបស់ជនដៃដល់ឈ្មោះថោងហੰងដើមយានឈ្មោះក្រៅហៅអហៈនិងទី1មានឈ្មោះថោងហੰងហៅអហៈភេទប្រុសអាយុ16ឆ្នាំជាជនជីតខ្មែរដែលមានមុខរបរជាកម្មករ ទី2ឈ្មោះហុងចាន់ឌីភេទប្រុសអាយុ16ឆ្នាំមានមុខរបរជាកម្មករទី3ឈ្មោះស៊ុនលៀបភេទប្រុសអាយុ16ឆ្នាំដែលមានមុខរបរជាកម្មករទី4ឈ្មោះអូនសវណ្ណភេទប្រុសអាយុ16ឆ្នាំដែលមានមុខរបរជាកម្មករទី5ឈ្មោះសៃតសុកជាភេទប្រុសអាយុ15ឆ្នាំដែលមានមុខរបរជាកម្មករទី6ឈ្មោះយឿមនារីភេទស្រីអាយុ17ឆ្នាំ ជាប្រពន្ធជនដៃដល់ទី7ឈ្មោះសឿនពិសីហើយអស្ីប្រភេទប្រុសអាយុ26ឆ្នាំជាជនជាតិខ្មែរមករបរទទួលបញ្ចាំនិងទទួលទិញនិងជួញដូរទូរស័ព្ទឯក្រ ாய் បានសាក់សួរកំឡុងជំនាញឈានដល់ការខកខ្លួនជនសងសៃពីរនាក់ទៀតទី1មានឈ្មោះផឹងអូនរិទ្ធប្រភេទប្រុសអាយុ17ឆ្នាំដែលមានមករបរគ្មាននិងបើកម៉ូតូធ្វើសកម្មភាពឆក់ទី2ឈ្មោះស ائد កំហេញហៅអាប្រេមភេទប្រុសអាយុ16ឆ្នាំដែលមានមុខរបរមិនពិតប្រកបជាអ្នកបើកម៉ូតូធ្វើសកម្មភាពឆក់ដូចនេះហើយក្នុងនោះបានដកហូតម៉ូតូជិះធ្វើសកម្មភាពចំនួន4គ្រឿងក្នុងនោះមាន X 125ពលខ្មៅ2គ្រឿង Mslash 1គ្រឿងនិង MSX 1គ្រឿងកំបិតចំនួន5ដើមសាម៉ារ៉ៃ3ដើមនិងកំបិតខ្វែវ2ដើមនិងជំនាញស្នាសូមធ្វើការគាត់ខ្លួនជួនទៀង9អ្នកខាងលើ ដើម្បីកសាងសំណុំរឿងបញ្ជូនទៅតុលាការដើម្បីចាត់ការទៅតាមនីតិវិធីច្បាប់ផងដែរ